Bà xúc xích bông bồn nọ kháខ្ញុំចិនដាថ្ងៃយើងនឹងបន្តសិក្សាមេរៀនរបស់យើងទៅនឹងការប្រើប្រាស់ there is ហើយនិង there are បន្តទៀតនៅក្នុងវីដេអូមេរៀនមុនខ្ញុំបានបង្ហាញដល់អ្នកគ្នាខ្លះៗហើយទៅនឹងការប្រើប្រាស់ there is ហើយនិង there are សូមអធិស្ឋានអញ្ចឹងតើ there is ហើយនិង there are យើងប្រើនៅពេលណាបើសិនជាអ្នកគ្នាបានមើលវីដេអូមេរៀនមុនទៅនឹងការប្រើប្រាស់ there is ហើយនិង there are ច្បាស់ជាចាំហើយច្បាស់ជានៅចាំ right ហើយថ្ងៃនេះយើងបន្តទៅទៀតទៅនឹងការប្រើប្រាស់ there is ហើយនិង there are ឲ្យលម្អិតជាងមុនអូខេខ្ញុំមានប្រយោគ3នៅលើក្តារខៀននេះដែលយើងប្រើខ្ញុំមានប្រយោគចំនួន3នៅលើក្តារខៀននេះអ្នកនរគ្នាឃើញហើយប្រយោគទាំង3ហ្នឹងគឺចាប់ផ្ដើមដោយពាក្យ there is ហើយនិង there are អូខេ there is there are there is អូខេ there is there are គឺប្រែថាមានអូខេប្រែថាមានហើយអ្វីដែលខុសគ្នាហ្នឹងគឺនាមដែលប្រើនៅខាងក្រោយវាគឺខុសគ្នាអូខេ there is និង there are យើងប្រែដូចគ្នាថាមាន alright មានអ្វីដែលខុសគ្នាគឺនាមនៅខាងក្រៅវា right យើងចាំថា there is គឺប្រើជាមួយនឹង singular noun ហើយ there are ប្រើជាមួយនឹង plural noun alright there is បូកជាមួយនឹងនាមឯកវចនៈនាមតែមួយ there are បូកជាមួយនឹង plural noun ចាប់ពី2ឡើងទៅពហុវចនៈ right ប្រយោគទី1 there is a tree in the garden okay there is a tree in the garden a tree okay one tree a tree បានន័យថា one tree តែមួយអូខេមានដើមឈើមួយដើមនៅក្នុងសួនច្បារ right there are a lot of trees in the garden there are a lot of trees in the garden trees okay a lot of trees មាន tree មានដើមឈើជាច្រើននៅក្នុង garden នៅក្នុងសួនច្បារthere are អូខេបូកជាមួយនឹង plural អូខេ plural មិនចាំបាច់តែច្រើនទេគឺចាប់ពី2ឡើងទៅឲ្យតែចាប់ពី2ឡើងទៅគឺជា plural ហើយ right គឺជា plural ហើយជាងប្រើ there are ហើយ right ចំណែកឯខាងក្រោម there is a lot of money in his bag there is a lot of money in his bag ចុះនេះយ៉ាងម៉េចទៅអូខេ a lot of ប្រែថាច្រើនខាងលើដើមឈើច្រើនអូខេដើមឈើច្រើនដើមខាងក្រោម there is a lot of money លុយច្រើន right ចុះមិនលុយច្រើនមិនក៏យើងប្រើ there is យើងអត់ប្រើ there are okay there is a lot of money យើងមើលពាក្យគេថានៅខាងក្រោយ there is ហើយនិង there are ខុសគ្នាគឺអាមួយបូកជាមួយនឹង singular noun អាមួយបូកជាមួយនឹង plural noun ហើយយើងរើនៅខាងក្រោយ there is មួយណាជា noun មួយណាជានាមអូខេនាមនេះ money គឺជានាម right money នេះគឺជានាមហើយខាងលើ trees with s នេះគឺជានាម right ជានាមខាងលើ plural noun ខាងក្រៅ money នៅក្នុងភាសាអង់គ្លេសគឺជា uncountable noun អូខេនាមដែលយើងអត់អាចរាប់បានអូខេអញ្ចឹងនៅក្នុងភាសាអង់គ្លេសពពួកនាមដែលយើងអត់អាចរាប់បានមិនថាតិចឬក៏ច្រើនទេចង់ប្រមាណក៏ដោយក៏យើងប្រើជាមួយនឹង there is ដែរជាមួយនឹងនាមដែលរាប់អត់បានដូចជាពាក្យ money ហ្នឹងឯងអូខេ money okay there is a lot of money in his bag there is a lot of money in his bag មានលុយជាច្រើននៅក្នុងកាបូបរបស់គាត់ right អញ្ចឹងមិនថាតិចឬក៏ច្រើនទេឲ្យតែជាមួយនឹង noun ជាមួយនឹងនាមដែលរាប់អត់បានគឺយើងប្រើ there is okay there is alright there is អញ្ចឹងយើងមើលឡើងវិញ there is បូកជាមួយនឹង singular noun right នាមតែមួយ there are បូកជាមួយនឹង plural noun ចាប់ពី2ឡើងទៅពហុវចនៈ there is បូកជាមួយនឹង singular no ហើយមួយទៀត there is បូកជាមួយនឹង uncountable noun នាមដែលមិនអាចរាប់បាន alright there is បូកជាមួយនឹង uncountable noun ឬក៏ singular noun alright okay អ
alright អញ្ចឹងយើងចប់មួយហើយទាក់ទងនឹងការប្រើប្រាស់ there is ហើយនិង there are នៅក្នុងប្រយោគស្របឥឡូវយើងទៅមើលប្រយោគបដិសេធវិញម្ដងតើយើងគួរប្រើរបៀបម៉េចនៅក្នុងប្រយោគបដិសេធមានមិនមានអូខេតោះតែមុននឹងយើងនិយាយអំពី negative សូមមើលcontraction ឬក៏យើងហៅថា short form ទម្រង់ខ្លីរបស់ there is ហើយនិង there are អូខេ there is អានេះទម្រង់របស់វាពេញមកអញ្ចឹងហើយជា short form យើងបំព្រួញវាឲ្យខ្លី there's អូខេ there's អរេ there's អូខេ apostrophe s អូខេ there's right ចំណែកឯ there are គឺអត់មានshort form ទេ there are គឺយើងអត់បំព្រួញវាឲ្យខ្លីបានទេអូខេ there are អូខេនៅតែ there are ដដែលទេ right គឺ no short form of there are អូខេ no right ហើយចំណែកឯ is not ហើយនិង are not is not and are not is not យើងបំព្រួញឲ្យខ្លីទៅគឺ isn't អូខេ isn't are not aren't អូខេ is not isn't are not aren't អូខេមកអ្នកនរគ្នាមើលប្រយោគខាងក្រោម there is not a tree in the garden there is not a tree in the garden អូខេ is not កន្លែងនេះអ្នកនរគ្នាអាចនិយាយថា there isn't អូខេ there isn't a tree okay there isn't a tree in the garden alright there are not two trees in the garden there are not two trees in the garden are not គឺបំព្រួញឲ្យទៅខ្លីទៅគឺ aren't alright ចឹងមកខាងalright there aren't any trees in the garden there isn't any money in his bag អូខេអ្វីដែលនេះហ្នឹងគឺខុសពីខាងលើហ្នឹងគឺនៅខាងក្រោមនេះគឺមានពាក្យ any there aren't any ហើយនឹង there isn't any alright ខ្ញុំនឹងបញ្យល់អ្នកនរគ្នា alright ខាងលើនេះបើសិនជា positive យើងនិយាយថា there is a tree in the garden អូខេមានដើមឈើមួយដើមនៅក្នុងសួនច្បារ there is a tree in the garden បើយើងនិយាយថាអត់មានដើមឈើមួយដើមទេនៅក្នុងសួនច្បារគឺ there is not a tree in the garden ឬក៏ there isn't a tree in the garden alright in the garden alright បើ positive បើប្រយោគស្របគឺយើងនិយាយថា there are two trees in the garden មានដើមឈើពីរដើមនៅក្នុងសួនច្បារ alright negative មិនមែនពីរទេអូខេthere aren't two trees ឬក៏ there are not two trees in the garden មិនមានដើមឈើពីរដើមទេនៅក្នុងសួនច្បារអូខេ alright ឥឡូវយើងមើលខាងលើ there isn't a tree in the garden ឬក៏ there is not a tree in the garden ជាទូទៅប្រយោគនេះគឺន័យដូចគ្នាអូខេអត្ថន័យដូចគ្នា there isn't a tree in the garden alright there is not a tree in the garden មិនមានដើមឈើមួយដើមទេនៅក្នុងសួនច្បារ there aren't any trees in the garden មិនមានដើមឈើទេនៅក្នុងសួនច្បារ alright there aren't any trees okay aren't any trees ត្រូវចាំថានៅក្នុងប្រយោគបដិសេធ okay there aren't any okay there aren't any បូកជាមួយនឹង plural noun អូខេបន្ទាប់ពី any បូកជាមួយនឹង plural noun បើសិនជាយើងប្រើជាមួយនឹង there aren't អូខេ there aren't នៅខាងក្រៅ any គឺថែម s noun នឹងថែម s ហើយអត្ថន័យនឹងគឺ zero អត់មានទេយើងចង់ប្រាប់ថាអត់មានដើមឈើទេនៅក្នុងសួនច្បារ there aren't any trees in the garden អូខេអត់មានដើមឈើទេនៅក្នុងសួនច្បារ there isn't a tree in the garden យើងប្រើពាក្យ យើងអត់ប្រើ any ទេបើសិនជា singular noun អញ្ចឹងយើងប្រើ អញ្ចឹងមក there isn't a tree in the garden មិនមានដើមឈើមួយដើមទេនៅក្នុងសួនច្បារក្នុងន័យនេះគឺអត់មានដើមឈើ
ដូចគ្នា right ក៏ហើយនៅដល់គ្នាមួយទៀតខាងលើនេះអូខេពេលខ្លះអត្ថន័យវាអាច change ទៅតាមបរិបទ alright ទៅតាមបរិបទthere isn't a tree in the garden there is not a tree in the garden អាចមានន័យថា there are not any tree in the garden ឬក៏ there aren't any tree in the garden មិនមានដើមឈើទេនៅក្នុងសួនច្បារមួយក៏អត់ដែរអូខេពីរហ្នឹងអាចមានន័យដូចគ្នាក៏ប៉ុន្តែខាងលើនេះ there isn't a tree in the garden ពេលខ្លះអត្ថន័យវាផ្លាស់ប្ដូរទៅតាមបរិបទឧទាហរណ៍ថាយើងនរណាម្នាក់ប្រាប់យើងថា there is a tree in the garden there is a tree in the garden អូខេប៉ុន្តែគាត់ដឹងថាមិនមែនមានតែមួយដើមទេអូខេគាត់ដឹងថាមិនមែនមានតែមួយដើមទេអញ្ចឹងគាត់និយាយថា there isn't a tree in the garden there are more than one trees in the garden okay there are many trees in the garden right គឺអាចនិយាយចឹងបានណាអូខេមិនមែនមួយវាអាចច្រើនជាងមួយអញ្ចឹងណាពេលខ្លះ it depend ទៅលើ context ហើយចំណែកឯខាងក្រោមនេះគឺច្បាស់តែម្ដងthere are not ឬក៏ there aren't two trees in the garden បើយើងនិយាយអញ្ចឹង there are not two trees in the garden ឬក៏ there aren't two trees in the garden number នេះចំនួនអ្វីដែលយើងត្រូវនេះហ្នឹងគឺទៅលើ number នេះអូខេចំនួន2អូខេមិនមានដើមឈើ2ដើមទេនៅក្នុងសួនច្បារអញ្ចឹងវាអាចមាន1ឬក៏ច្រើនជាង2អូខេមិនមែន2វាអាច1ឬក៏ច្រើនជាង2អញ្ចឹងណាអូខេអញ្ចឹងអត្ថន័យហ្នឹងគឺអញ្ចឹងឯង right that is the meaning ហើយមកខាងក្រោម there isn't any okay money in his bag there isn't any money in his bag there isn't any money in his bag isn't any បូកជាមួយនឹង saying isn't any បូកជាមួយនឹង uncountable noun okay uncountable noun alright money alright uncountable noun នាមដែលយើងអត់អាចរាប់បានអញ្ចឹងជាមួយនឹងនាមដែលយើងអត់អាចរាប់បានយើងនិយាយថា there isn't any បូកជាមួយនឹងនាមដែលយើងអត់អាចរាប់បានមកឧទាហរណ៍នឹងនេះគឺ money okay in his bag មិនមានលុយទេនៅក្នុងកត្តារបស់គាត់កាបូបរបស់គាត់អូខេមិនមានលុយទេនៅក្នុងកត្តារបស់គាត់ there isn't any money in his bag zero អត់មានទេអូខេអត់មានលុយទេនៅក្នុងកត្តារបស់គាត់ alright there isn't any right there aren't any អូខេយើងឃើញថា any ដូចគ្នាប៉ុន្តែបើសិនជាជាមួយនឹង plural nouns អូខេជាមួយនឹង plural noun គឺយើងប្រើ there aren't any បូកជាមួយនឹង noun ដែល in plural form អូខេមាន s ចឹងមកបើសិនជា negative របស់តែបើសិនជា there isn't any បូកជាមួយនឹងនាមមិនអាចរាប់បានអូខេ right hope you are clear with this សង្ឃឹមថាអ្នកនរគ្នាយល់ប៉ុន្តែអាចរៀងច្រឡំបន្តិចអូខេ alright អ្នកនរគ្នាខ្ញុំសូមបញ្ចប់មេរៀនរបស់យើងប៉ុណ្្នឹងសិនទាក់ទងនឹងការប្រើប្រាស់ there is ហើយនិង there are នៅក្នុងភាគ2នេះអូខេ there is and there are យើងនឹងជួបគ្នានៅវគ្គចុងក្រោយជាមួយនឹងការប្រើប្រាស់ there is ហើយនិង there are អរគុណច្រើនអ្នកនរគ្នាហើយបើអ្នកនរគ្នាមិនទាន់បានចុច subscribe សូមជួយចុច subscribe រួចហើយចុចរូបកណ្ដឹងហើយកុំភ្លេចចុច like ហើយ comment ខាងក្រោមដើម្បីខ្ញុំបានដឹងថាអ្នកនរគ្នាបានមើលវីដេអូរបស់ខ្ញុំផងអរគុណច្រើនអ្នកនរគ្នាជម្រាបលាជួបគ្នានៅវីដេអូមេរៀនក្រោយទៀតអរគុណច្រើន